ទាំងកន្លែងនេះអូបាទអស្ចារ្យមែនតើក្លេកទៅខាងក្រោមនោះនោះនោះទៅខាងក្រោមបាទលើផ្ទាំងថ្មបាទការដាប់អូបាទពិតជាស្អាតមែនអានេះខាងនេះប្រហែលរៀបរាប់ពីពុទ្ធប្រវត្តិបាទខាងនោះគឺព្រំបាទមកជំនាញខាងនេះគឺពុទ្ធប្រវត្តិខាងនេះគឺព្រំបាទអូខាងនេះពុទ្ធប្រវត្តិខាងជំនាញខាងស្ដាំនោះជំនាញខាងស្ដាំខាងនោះគឺរៀបរាប់ពីព្រំបាទនេះមកមើលខាងនេះបន្តិចសរសើរបាទនេះរៀបរាប់ទាំងអស់អូនេះមើលអក្សរបន្តិចនេះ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 បងប្អូននេះពពុទ្ធប្រសូតបាទនេះអូរៀបរាប់នៅទីតាំងនេះទាំងអស់បាទមកខាងរៀបរាប់ពីព្រំមួយខាងរៀបរាប់ពីពុទ្ធប្រវត្តិបាទមកដល់ខាងក្រោមបាទនេះអ្វីដែលអស្ចារ្យបងប្អូនគេផ្ទាំងថ្មនៅខាងក្រោមនេះបាទឆ្លាក់យ៉ាងក្បូរក្បាច់យ៉ាងលើកំពូលភ្នំក៏ឆ្លាក់ដែរបាទនេះស្អាតមែនតែនបាទនេះបងប្អូនមកនៅលើនោះមើលទៅរូបខាងក្រោមសាពុទ្ធប្រវត្តិបងប្អូនมันអាចឈរនៅលើថ្មនោះបានទេអាចមកពីលើអាចឈរបានតែប៉ុន្តែហាមឲ្យឈរព្រោះខាងក្រោមគឺជារូបពុទ្ធនៅខាងក្រោមនេះបាទនេះឆ្លាក់ដាប់យ៉ាងស្រស់ស្អាតនេះបងប្អូនឃើញអត់ផ្ទាំងថ្មធម្មជាតិសុទ្ធសាធតែម្ដងប៉ុន្តែស្អាតណាស់បាទនេះមើលកាយ៉ៅបាទគេពីកាយ៉ៅថ្មស្អាតមែនតែនបាទនេះមកដល់ខាងក្រោមអូពើងថ្មមួយទៀតនេះសំបីនៅខាងនេះបងប្អូននេះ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 ខាងលើនេះបាទស្អាតស្អាតមែនតែននេះនិយាយពីការឆ្លាក់ទាំងលិចចេញជារូបរាងចេញទាំងផុសផុសតែម្ដងប៉ុន្តែអ្វីដែលអត់ចោះគឺទាំងថ្មបាទពឺទាំងថ្មនេះបានចេញទាំងកាយ៉ៅពណ៌ទាំងស្អាតពូគឺគឺនេះគឺថ្មធម្មជាតិបាទកលេចមើលខាងលើនេះមិននឹកស្មានដល់បងប្អូនមានអ្នកផ្សព្វផ្សាយនៅទីតាំងកន្លែងនេះអ្វីដែលអស្ចារ្យគឺនៅទីតាំងលើកំពូលភ្នំតែម្ដងបាទផ្នែកខាងក្រោមនេះមើលលេខខាងនោះសុទ្ធតែព្រៃបាទនេះសុទ្ធតែព្រៃតែម្ដងបាទក៏លេខមកទាំងថ្មខាងនេះការឆ្លាក់ការដាប់រូបគឺរៀបរាប់ពីពុទ្ធប្រវត្តិទាំងអស់នៅទីតាំងកន្លែងនេះបាទស្អាតណាស់ស្អាតណាស់បាទនេះអូស្អាតណាស់ស្អាតបាទមិននឹកស្មានដល់ទេពុកម៉ែបងប្អូនតាយាយហើយបាទជាលើកទី1ហើយពុកម៉ែបងប្អូននេះមកដល់ខាងនេះក៏ស្អាតដែរនេះជាដើមពោរូបដើមពោបាទនេះព្រះពុទ្ធទ្រង់ត្រាស់ដឹងហើយពុកម៉ែបងប្អូននេះនេះគឺរូបបានឆ្លាក់រៀបរាប់យ៉ាងក្បោះក្បាយនៅទីតាំងនេះស្រាប់ហើយស្អាតហើយកម្រមានអ្នកដឹងណាស់នៅទីតាំងនេះបាទសង្ឃឹមថាពុកម៉ែបងប្អូនដែលបានមកឃើញវីដេអូនេះហើយនឹងបានមកទស្សនាបាទមកទស្សនាជាច្រើនតែម្ដងនៅទីតាំងលើបាទនេះមួយវីដេអូនេះអូអស្ចារ្យមែនតើនេះគឺដូចជាពើងថ្មបាទនេះនេះអស្ចារ្យណាស់បងប្អូននេះនេះមើលផ្ទាំងថ្មបាទនេះមើលដោះបាទអានេះដូចជាឡើងដោះស្លែបាទនេះគឺផ្ទាំងថ្មអូយនេះនេះថ្មមួយដំណាក់ដំណាក់គឺកលបែបនេះអានេះគឺកលលើគ្នានេះមើលទៅនេះអូជីពើងជាប់គ្នានេះពើងនេះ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 បងប្អូននេះនេះនេះដូចជាលាងមួយអញ្ចឹងនេះនេះបាទប៉ុន្តែនៅក្នុងក្នុងនឹងបានឆ្លាក់ពីរៀបពីពុទ្ធបាទពុទ្ធប្រក់នេះប្រក់អីបងប្អូននេះនេះនៅទីតាំងនៅលាងនេះបានអស្ចារ្យមែនទែនបាទនេះបងប្អូនមកដល់ទីតាំងកន្លែងនេះមួយដ៏ស្រស់ស្អាតគឺបានកសាងពីការចម្បាំងមួយផ្ទាំងនេះគឺផ្ទាំងធំមែនទែនបាទនេះគឺរៀបរាប់គឺចម្បាំងលើទូផងគឺនឹងស្ដេចព្រះអាឋានផងគឺខ្ញុំបង្ហាញនៅផ្ទាំងបាទនៅផ្ទាំងខាង លើមុនបាទនេះផ្ទាំងខាងលើគឺចម្បាំងលើទូកបាទនេះបាទនេះនេះមកផ្ទាំងខាងលើនេះគឺរៀបរាប់ពីចម្បាំងលើទូកអូមកផ្ទាំងនេះគឺធំមែនតែនបាទនេះបាទគឺការដាប់ការឆ្លាក់នៅទីកន្លែងនីមួយៗគឺដាក់តាមបាទដាប់តាមផ្ទាំងថ្មដែរនៅលើភ្នំភ្នំនេះបាទលើភ្នំនេះគឺថ្មតូចដាប់តាមតូចថ្មធំដាប់តាមធំបាទនេះបាទនេះគឺរៀបរាប់ពីចម្បាំងលើទូកបាទនេះមើលតាំងពីទូកខាងលើរហូតមកទូកខាងក្រោមនេះណាណាគឺស្អាតមែនតែនបាទការឆ្លាក់ការដាប់គឺផុសផុសលិចចេញយ៉ាងស្អាតណាបាទនេះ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 ដល់មួយផ្ទះនេះគឺធំណាស់បាទមួយខ្ញុំទៅមើលស្ដេចអឋាននៅខាងក្រោមញូមានកម្មចដើទៀតបាទបាទនេះមានកម្មចដើដើរចុះទៅបាទនេះនៅខាងដល់កន្លែងយន្តអឋានបាទគឺបាទដាប់ឆ្លាក់យន្តនៅទីតាំងនេះស្ទើរតែគ្រប់ទាំងអស់តែម្ដងបាទមិនដឹងថាមានយន្តអ្វីខ្លះទេពុកម៉ែបងប្អូននេះមកមើលបាទមកមើលជាមួយខ្ញុំទាំងអស់គ្នាបាទនេះបាទមើលមួយមួយប៉ុន្តែដាប់ទៅដោយសារការមានភ្លៀងមានស្លែមានអីកាន់ទៅមើលមិនសូវច្បាស់ដែរបាទនេះប៉ុន្តែអាចមើលយល់បាទនេះបាទមកមើលផ្ទាំងមួយមួយផ្ទាំងមួយផ្ទាំងបាទនេះគឺមានយន្តជាច្រើនបាទនេះច្រើនមែនតែនបាទនេះគឺបានដាក់នៅមួយផ្ទាំងខាងនេះទាំងអស់បាទគឺមួយផ្ទាំងខាងថ្មធំមែនតែនបាទនេះបាទណាទៅដល់នោះមិនដឹងថាយន្តអ្វីខ្លះទេបងប្អូននេះនេះខ្ញុំមើលក៏មើលអត់យល់ដែរអូនេះមានឈ្មោះខាងក្រោមបាទនេះនេះគឺយន្តអីគេទេវៈបុត្រកំអិតទេវបុត្រកុមារនេះយន្តហើយអាលោកអីលោកស្វាយៈអូមានឈ្មោះយន្តច្រើនច្រើនទេតាយន្តកុមារិជាបាទអស្ចារ្យមែនតើអូនេះមានយន្តបាទព្រះសុអធនបាទសុធនបាទនេះអូមានយន្តជាច្រើនបងប្អូននេះគឺបានដាប់យ៉ាក់ឆ្លាក់នៅលើផ្ទាំងថ្មមួយផ្ទាំងនេះគឺធំមែនតើមានយន្តអីខ្លះទេគឺមានយន្តជាច្រើនបាទនេះខ្ញុំមិនសូវបានដឹងដែរអូនេះយន្តអវតារព្រះពុទ្ធនេះនេះគឺមានឈ្មោះនៅទីតាំងនេះប៉ុន្តែថតមើលទៅស៊ូមមើលទៅមិនសូវច្បាស់ដោយសារមើលទៅខ្មៅខ្មៅបាទនេះនេះពុកម៉ែបងប្អូនបាទចង់ដឹងបន្ថែមតិចក៏មកទស្សនាបាទទស្សនាមកទីតាំងនេះបាទអូនេះបាទយន្តដែលចូលដាំដិនបាទនេះនេះនេះមួយផ្ទាំងនេះបាទបាទវីដេអូនេះខ្ញុំបាទខ្ញុំសូមបិទបញ្ចប់ត្រឹមហ្នឹងតែម្ដងបាទនេះមុននឹងបញ្ចប់ក៏ខ្ញុំបាទក៏សូមអរកាយក៏ជូនពរពុកម៉ែបងប្អូនបាទសុខភាពល្អសំណាងល្អគ្រប់ពេលវេលាបាទសូមអរគុណច្រើនសូមគោរពលា។